និងសូមស្វាគមន៍លោកលានមកកានកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដោយសហការជាមួយ True Dubai Bone Network ចាក់ផ្សាយតាមវិទ្យុ Cross <Sýstas> FM 99.5កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឿងងំមនៅក្នុងស្ដីជំនឿលើប្រអមអាចទៅយេស៊ូគ្រីព្រមទាំងយកស្ដីជំនឿទៅអនុវត្តក្នុងជីវិតរស់នៅប្រចាំថ្ងៃ ក៏ដូចជាបង្រៀនអ្នកដូចឲ្យបានចម្រើនឡើងជាគិរិយារបស់សាទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់ការសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដូចតទៅព្រះកម្ពីយូបចំពុក22និងចំពុក23នៅក្នុងចំពុក22បើវចនាមានចំណងជើងថា ទឹកទី3របស់លោកអេលីផាសទឹកទី2បានកន្លងផុតទៅហើយហើយលើនេះការប្រឡងបញ្ញាទឹកទី3ចាប់ដើមពីពេលនេះតទៅមនុស្សសម័យដើមគឺគេចូលចិត្តដេញដាល់បញ្ញាគ្នាណាស់ sob ថ្ងៃនេះការដេញដាល់បញ្ញាມັນជាទីពេញនិយមទីមនុស្សនៅសម័យនេះទេទៅយឺតវិញគឺគេមានការពេញនិយមក្នុងការដេញដាល់ខាងកម្លាំងបាយការដេញដាល់ខាងកម្លាំងបាយគឺមានរូបភាពជាអាចដូចជាការប្រកួតប្រជែងកិលាជាដើមបាទប្រទេសណាមួយដែលมันមានពហុកិលាឋានជាតិយ៉ាងទំនើប គឺគេមិនរាប់ថាប្រទេសនោះជាប្រទេសដែលលូតលាស់នោះទេដូច្នេះហើយប្រទេសណាក៏ដោយបើស្នេហ៍ទីចង់ទទួលគេឈ្មោះថាជាប្រទេសដែលអភិវឌ្ឍល្អគេត្រូវចំណាយលុយរាប់កោតដុល្លារតាមបីសាងសងពហុកិលានសម្រាប់ប្រកួតកម្លាំងបាយចំណែកខាងបញ្ញាញាណក៏ដូចជាការសិក្សាអប់រំនិងបញ្ហាបង្ការចំណេះហើយនៅខាងវិញ្ញាណគឺគេចំណាយលុយយ៉ាងតិចទីបំផុតឯលឿនេះលោកយូបកំពុងតែស្ថិតនៅក្នុងសមរភូមិមួយដែលហៅថាជាសមរភូមិប្រឡងបញ្ញា នឹងជាសមរភូមិខាងប្រលឹងវិញ្ញាណផងដែរសម្រាប់ថ្ងៃនេះតេស្សនកជនមិនសូវចូលចិត្តធ្វើការខ្លួនឯងទេគឺសក្កិទ្ធចំណាយលុយកាក់មើលការសម្តែងដើម្បីឲ្យខ្លួនពេញចិត្តវិញរឿងនេះគឺមានអនុវត្តនៅក្នុងបញ្ហាសង្គ្រាមវិញ្ញាណរបស់មនុស្សផងដែរធម្មតាគឺមនុស្សមិនសូវចូលចិត្តខាងការអភិវឌ្ឍផ្នែកប្រលឹងវិញ្ញាណរបស់ខ្លួនឲ្យបានចេះដឹងខាងអែប្រេសជាម្ចាស់ទេតែបើសិនណាជាខាងកិ ਲਾ វិញគឺគេសក្កិទ្ធចំណាយលុយចំណាយទុនធានចំណាយពេលវេលាដើម្បីទៅអង្គុយមើល អស់លោកអ្នកបងប្អូនជាមិត្តសំណាញ់អើយសប្តាហ៍នេះយើងគ្រប់គ្នាកំពុងតែត้อยយុទ្ធនៅក្នុងសង្គ្រាមខាងអវិញ្ញាណលោកស្វេកផុលបានមានប្រសាសន៍បញ្ជាក់រួចមកហើយថាយើងកំពុងចម្បັບគឺយើងកំពុងតែស្ថិតនៅក្នុងព្រំដែនប្រទីងប្រទុងផ្នែកព្រលឹងវិញ្ញាណគឺជាសង្គ្រាមរវាងការដារជាមួយនឹងព្រះជាម្ចាស់និងការដារតាមអំពើបាបនៅក្នុងជីវិតរបស់យើងនៅក្នុងសម័យដើមគឺមនុស្សទាំងវងទាំងវងចូលចិត្តស្ដាប់ការដេញដោលបញ្ញានិងការដោះស្រាយផ្នែកវិបត្តិខាងសង្គ្រាមវិញ្ញាណណាស់ សង្គមណាមួយក៏ដោយដែលយើងរកថាជាសង្គមស៊ីវិល័យគឺជាសង្គមដែលមានអ្នកចេះដឹងក្រាននីសម័យដើមគឺសម្បូរអ្នកចេះដឹងណាស់សព្វថ្ងៃនេះអ្នកចេះដឹងមិនសូវជាមានប្រមាណទេគឺមានតែអ្នកប្រើកម្លាំងបាយច្រើនជាងទោះជាយ៉ាងណាក៏ដោយយើងរាប់មនុស្សសម័យយើងនេះថាជាសម័យដែលមានអរិយធម៌គង់គួសជាងមនុស្សសម័យដើមបសំណាចិត្តតាមខ្ញុំយល់វិញគឺមនុស្សសម័យដើមទេតែមានអរិយធម៌គង់គួសជាងសម័យយើងសព្វថ្ងៃនេះ ស <San> ូមអស់លោកអ្នកកំទានភ្លេចថាលោកអេលីផាសគឺជាមនុស្សតែមានបတ်ពិសោធន៍យ៉ាងខ្លាំងនៅក្នុងជីវិតតែបတ်ពិសោធន៍របស់លោកគឺពឹងពាក់លើការយល់សັບលើអាចកម្បាំងលើនិមិត្តផ្សេងផ្សេងមិនតែប៉ុណ្ោះលោកអេលីផាសគឺជាជនវិញ្ញាណនិយមលោកអាងអ வை វៃទាំងអស់ទៅលើការដែលលោកបានធ្លាប់ឃើញកន្លងមកនៅក្នុងព្រះកំពីយូបជំពូក22ខ1ដល់ខ2នោះអេលីផាសសះទេមានក៏ឆ្លើយឡើងថា តើមនុស្សនឹងមានប្រយោជន៍ដល់ព្រះបានឬទេហើយមនុស្សប្រាជ្ញគេមានប្រយោជន៍ចំពោះតែខ្លួនគេប៉ុណ្ណោះប៉ុន្តែតាមការសន្និដ្ឋានរបស់មនុស្សជាតិបាត់កំពីខាងលើគឺសំដែងឲ្យយើងដឹងថាមនុស្សមិនអាចធ្វើអ្វីបានឲ្យព្រះជាម្ចាស់ទទទួលសារៈប្រយោជន៍ពីយើងនោះទេលោកអេលីផាសសុរដល់លោកយ៉ូបថាយ៉ូបអើយលោកដូចជាលើកខ្លួនឯងហោះពេជ្រហើយចောက်ឲ្យព្រះជាម្ចាស់វិញតើព្រះអង្គយល់ថាលោកយ៉ូបឯងនឹងគឺជាអ្នកណាដែរ ល <gasmusi> <that> ោក pues អេល so ីផាសកត់ថ <được Felix's homosexualfor -sun> <provinceách> ាល <kindergarten.">. <su> ោកយ៉ូបធ្វើហាក់ដូចជាមនុស្សដែលសំញែងខ្លួននឹងឲ្យព្រះជាម្ចាស់ទ្រង់ព្រឺរោគលោកអេលីផាសបន្ថែមទៀតថាកិរិយាប្រព្រឹត្តល្អរបស់លោកយ៉ូបធ្វើឲ្យព្រះជាម្ចាស់មានព្រះទ័យកត់ថាបើអត់ពីលោកយ៉ូបព្រះអង្គធ្វើឲ្យវិញមិនកើតពាកសំដីរបស់លោកអេលីផាសពិតជាត្រឹមត្រូវតែខ្លឹមសារនៃសំដីរបស់លោកគឺនិយាយមិនចំចំណុចការពុតលោកមកលึกទឹកចិត្តដល់លោកយ៉ូបឯតាមិនមែនមកដើម្បីប្រគួតប្រជែងជាមួយនឹងលោកយ៉ូបនោះទេ ការនិយាយបែបនេះគឺមិនยอมឲ្យលោកយូបទទួលបានសេចក្តីកំសាន្តចិត្តសោះនៅក្នុងគណៈនេះលោកយូបកំពុងតែត្រូវការជំនួយពីព្រះជាម្ចាស់ដែលទ្រង់គង់នៅស្ថានសួគ៌យ៉ាងខ្លាំងសំណួររបស់លោកអេលីផាសគឺត្រូវនឹងសមាជិកក្រុមជំនុំសប្តាហ៍នេះដែលខ្លះខ្ញុំស្គាល់យ៉ាងជិតស្និទ្ធហើយអ្នកទាំងនោះគិតថាបើកុំតែបានគេធ្វើការល្អជាច្រើនគុំអីព្រះជាម្ចាស់គ្មានអីអួតទេគេគិតថាតំ வை ដែលគេបានថ្វាយដល់ព្រះជាម្ចាស់ការលះបង់ទ្រព្យសម្បត្តិការប្រគល់ខ្លួនប្រាណដល់ព្រះជាម្ចាស់ ធ្វើឲ្យព្រះជាម្ចាស់ជំពាក់គុណគេរកដោះខ្លួនមិនរួចឡើយគេអាងថាបកគំតែខ្ញុំលះបង់អីអីទាំងអស់តែខ្ញុំមានប៉ុណេះម្លេះព្រះមិនអាចទទួលគេឈ្មោះល្អដូចជាទ្រង់បានទទួលសបថ្ងៃនេះទេហើយគេក៏យល់ថែមទៀតថាបើព្រះមិនយកគេទៅស្ថានសួគ៌ទេម្លេះស្ថានសួគ៌នឹងមិនអាចคลายត្រឡប់ទៅជាគន្លែងដែលល្អហើយស័ក្តិសមនឹងព្រះជាម្ចាស់ទ្រង់គង់ប្រ th តនៅឡើយប៉ុន្តែមនុស្សហើយចូលឲ្យអ្នកយល់ថាអំពើល្អឬអំពើអាក្រក់របស់ នឹងមិនធ្វើឲ្យព្រះទទូលបាននៅសក្ការៈប្រយោជន៍អ្វីសូមបីតែបន្តិចបន្តួចប៉៉៉ិនចុងកាចកនឹងក៏មិនបានដែរយើងប្រៀបឧបមាដូចជាផ្លែឈើស្អុយតែម្ចាស់ចំការបោះចោលតែប៉ុណ្ណោះឯងព្រះម្ចាស់យេស៊ូវទ្រង់មានបន្ទូលពាក្យប្រៀបធៀបនេះដើម្បីបញ្ជាក់អំពីការបំរើព្រះអង្គដូចតែព្រះអង្គមានព្រះបន្ទូលនៅក្នុងព្រះគម្ពីរលូកាចំពុក17ខ10ឯអ្នករាល់គ្នាក៏ដូច្នោះដែរ កាលណាអ្នករ ᱣ គ្នាបានធ្វើតាមបង្គាប់គ្រប់ចម្ពូហើយនោះត្រូវរាប់ថាយើងជាបាវបម្រើឥតគំរៃដល់ម្ចាស់ទីបាត់យើងបានធ្វើត្រឹមតែការដែលយើងត្រូវធ្វើបំណងនៅក្នុងព្រះគម្ពីរយូបចម្ពូ22ខ3បាវអ្នកជាមនុស្សសេចកិរិទ្ធនោះតើចម្រើនសេចក្តីអំណរដល់ព្រះដ៏មានគ្រប់ព្រះជិស្តាឬអីបាវអ្នកកែផ្លូវអ្នកឲ្យត្រឹមត្រូវឡើងនោះតើជាគំរៃដល់ត្រង់ឬ មុនធ្យទាំង3របស់លោកយោគបានយល់ថាពួកគាត់អាចទុបតលជាមួយនឹងបញ្ញារបស់លោកយោគបានហើយលោកបានសម្ដែងនូវសក្តីពិតដែលមានកាត់តុនៅក្នុងចម្ពុះនេះនេះនៃការព្រះកម្ពីយុគបញ្ញាហាដែលមុត្យទាំង3នាក់របស់លោកយោគមានគឺមិនមែនអ្នកទាំង3នាក់ខ្វះពាក្យពិតយកមកបញ្ជាក់នោះទេបញ្ញាហាគឺអ្នកទាំង3នាក់នោះឯងដាក់តាមខុសឲ្យអ្នកជំងឺមួយរូបតែប៉ុណ្ណោះឯងលោកទាំង3នាក់មិនបានលើកដល់លោកយោគ ដែលកំពុងតែទទួលនៅការលំប៉ាទាំងផ្លូវកាយនិងផ្លូវចិត្តនោះទេម្យ៉ាងវិញទៀតចំពោះលោកយូបខ្លួនឯងក៏ដូចគ្នាដែរប្រកាសថាលោកគឺជាជនសច្ចរិតបានជាព្រះជាម្ចាស់ដែលក្ដៅក្រហាយនៅស្ថានសួគ៌រហូតដល់គង់នៅលើបល្ល័ងមិនកើតកោសម្រេចចិត្តចោះមកធ្វើជាពលលឺឆោប៉នទាំងសៃបາງធ្វើមួកឲ្យលោក០ថ្ងៃនេះខ្ញុំយល់ថាមានក្រិសបរិស័ទជាច្រើនបានពឹងពាក់លើកម្លាំងខ្លួនឯងព្រមទាំងពួកគាត់គិតថាពួកគាត់ มันត្រូវការជឿដល់ព្រះយេស៊ូវទេពួកគាត់យល់ថាពួកគាត់ត្រូវការជួយព្រះជាម្ចាស់ខ្ញុំសូមនិយាយបញ្ជាក់ម្ដងហើយម្ដងទៀតទាំងយកញួរញួដដំលើដាច់គូលដាក់ចំណុចខ្ញុំចង់និយាយនេះផងថាព្រះជាម្ចាស់ទ្រង់ជាព្រះដ៏មានប្រជាស្ដាទ្រង់មិនមានព្រះហឫទ័យរំភើបញាប់ញ័រដោយសារតែអស់លោកអ្នកខំរៀនព្រះបន្ទូលខំប្រឹងបម្រើព្រះអង្គរហូតតទួលបានបានសាសើពីអ្នកណាម្នាក់នោះទេយើងត្រូវតែយល់ថា ព្រះជាម្ចាស់មិនពឹងពាក់លើយើងនោះទេទុយទៅវិញគឺខ្ញុំហើយនឹងអស់លោកអ្នកបងប្អូនវិញទៅតាដែលយើងត្រូវពឹងពាក់លើព្រះជាម្ចាស់រៀងរាល់ដង្ហើមចិនជូលទោះបើអស់លោកអ្នកជាមនុស្សល្អទោះបើអស់លោកអ្នកជាគ្រិបបរិស័ទតែត្រឹមត្រូវយ៉ាងណាក៏ដោយក៏យើងត្រូវការព្រះអង្គគង់នៅជាមួយនឹងយើងជារៀងរាល់ថ្ងៃដែរយើងមិនត្រូវចូលមកព្រះអង្គដោយបង្អួតអំពីអំពើល្អរបស់យើងនៅចំពោះត្រង់នោះឡើយ យើងត្រូវចូលមកចំពោះព្រះអង្គបញ្ជាក់ព្រះអង្គថាយើងគឺជាមនុស្សដែលត្រូវការព្រះអង្គរៀងរាល់ដងហាមចិនចូលវិញនៅក្នុងព្រះកម្ពីយោបចំពោះ22ខ4តើដោយព្រោះតែអ្នកមានសេចក្តីខោតខ្លាចដល់ព្រះបានជាទ្រង់បន្ទោសអ្នកឲ្យរួមចូលជាគូក្តីជាមួយនឹងអ្នកឬលោកអេលីផាសដំឡើងสู่ដល់លោកយោបថាតើលោកយោបគិតថាមានភាពបរិសុទ្ធមានភាពល្អអត់ចោះដើម្បីឲ្យព្រះជាម្ចាស់ខ្លាចលោក នៅត្រង់នេះយើងត្រូវតែយល់ថាពាក្យដែលលោកយូបនិយាយលោកមានភាពគ្រប់លក្ខនេះគឺមានន័យថាលោកមានទំនាក់ទំនងយ៉ាងជិតស្និតជាមួយនឹងព្រះជាម្ចាស់ដោយការថ្វាយដង្វាយលោកយូបបានធ្វើការថ្វាយដង្វាយជាញឹកញាប់ឧទាហរណ៍ដូចជាលោកថ្វាយដង្វាយសម្រាប់ពួកកូនប្រុសកូនស្រីរបស់លោកជាដើមចំណាយឯព្រះជាម្ចាស់វិញទោះបីលោកយូបមានភាពគ្រប់លក្ខយ៉ាងនោះក៏ដោយព្រះអង្គមិនមែនខ្លាចនិងព្រៀនប្រដៅដល់លោកយូបនោះទេនៅក្នុងគណៈនេះលោកយូបកំពុងឆ្លងកាត់ នៅមហាទុក្ខលំបាកយ៉ាងធ្ងន់ធ្ងរនៅក្នុងជីវិតរបស់គាត់ព្រះកម្ពីយោបចម្ពោះ22ខ5ដល់ខ7ឯអំភើអាក្រក់របស់អ្នកតើมันមិនមែនធំសម្ប้ําវិញទេឬអីហើយសេចក្តីទុច្ចរិតរបស់អ្នកក៏មិនចេះអស់ដែរបិទអ្នកបានបង្អត់ដល់បងប្អូនអ្នកដោយអិតតែតហើយបានសម្រាតយកពីមនុស្សកំចាត់ទ ੁਰ គត់ផងអ្នកមិនបានឲ្យទឹកដល់មនុស្សហេវផឹកឡើយក៏បានបង្អត់អាហារដល់មនុស្សឃ្លានដែរ លោកអេលីផាសកំពុងជីកសេះលែងដៃចាក់លោកយ៉ូបស្រាច់តែនឹងកបាចិត្តរបស់គាត់ចង់ sob ថ្ងៃនេះជាអកុសលណាស់ក៏មានគ្រិះបរិស័ទខ្លះកំពុងប្រើសិទ្ធសេរីភាពរបស់ខ្លួនដើម្បីសំឡាប់គ្រិះបរិស័ទផ្សេងទៀតដោយសារសម្តីរបស់ខ្លួនដូចជាលោកអេលីផាសដែរការដែលលោកយ៉ូបឆ្លងកាត់នៅទុក្ខលំបាកនេះជាមូលហេតុដែលសំហេតុដែលធ្វើឲ្យអ្នកផងទាំងពួងលើកជាសំណួរថាអូការពិតជីវិតរបស់គាត់អញ្ចឹងតា ញោមស្មានតែគាត់នឹងជាមនុស្សល្អមនុស្សដែលរស់នៅក្នុងសម័យលោកយូបពួកគាត់មិនដឹងថាហេតុអីបានជាមនុស្សល្អដូចជាលោកយូបអាចទទួលទុកលំបាកយ៉ាងដូចនេះកើតនោះទេតែស្អាតតែពួកគាត់មិនដឹងពីមូលហេតុពិតប្រកបនឹងហើយបានជាគេបង្កើតក្រមហ៊ុនមួយដាក់ឈ្មោះថាក្រមហ៊ុននយ័យដើមគ្នាតាមរយៈក្រមហ៊ុននេះគេនាំគ្នាបង្កើតរងចាក់ហើយគេផ្ដល់ធ្វើជាកម្មការដើម្បីប្រមូលសាច់រឿងអាក្រក់របស់លោកយូបមកដាក់បញ្ចូលគ្នារួចហើយគេវិញធ្វើជាអំពើ ហើយគេយកអំបោះនោះចងបន្តគ្នាឲ្យវែងនិយាយដើមពីការអាក្រក់របស់លោកយូបលោកអេលីផាសគឺជាកម្មការមួយរូបនៅក្នុងចំណោមកម្មការរោងច័ន្ទនយដើមគ្នានេះដែរលោកអេលីផាសបានចាប់ប្រកັນដល់លោកយូបថាលោកយូបប្រកັນអាកប្បកិរិយាដូចជាមនុស្សដែលធ្វើឲ្យព្រះជាម្ចាស់ព្រឺរោមដោយសារតកិរិយាប្រព្រឹត្តល្អរបស់គាត់ឥឡូវនេះលោកអេលីផាសបានវត្ថុធាតដើមបន្តិចនេះយកមកផលិតបន្ថែមទៀតថាអំពើអាក្រក់របស់លោកយូបពិតជាមានទំហំធំណាស់ បានជាទុកលំបាករបស់គាត់ធ្ងន់ធ្ងរដោយតែគាត់កំពុងតែឆ្លងកាត់នេះលោកអេលីផាសយល់ថាបើកុំតែលោករំលឹកលោកយ៉ូបឱ្យស្គាល់ពីកំហុសរបស់ខ្លួនម្ល៉េះតាមលោកយ៉ូបមិនព្រមទទួលស្គាល់កំហុសរបស់គាត់នោះទេរឿងនេះមិនមែនជារឿងបិទឡើយគឺជាការនិយាយដើមអំពីលោកយ៉ូបតែប៉ុណ្ណោះឯងខ្លឹមសារនៅក្នុងពាកសម្ដីរបស់លោកអេលីផាសគឺបង្ហាញពីការនិយាយដើមអំពីជីវិតរបស់លោកយ៉ូបសុទ្ធសាការនិយាយដើមបែប มันអាចជួយដល់លោកយូបសុំបីតែបន្តិចបន្តួចការនេះធ្វើឲ្យលោកយូបរឹងរឹតតែមានចិត្តចង់ការពីខ្លួនឯងបន្តទៅទៀតដល់ពេលដែលលោកយូបការពីខ្លួនឯងលោកយូបផ្លេចការពីពីសិក្ដីបស់ក្រុមហ៊ុនរបស់ព្រះជាម្ចាស់នៅក្នុងខណៈដែលលោកយូបយល់ថាការជាប់ប្រក័ណ្ឌទាំងអស់នោះมันទ្រទ្រង់ដល់ជីវិតរបស់គាត់គាត់ក៏ចាប់ផ្ដើមសួរថាព្រះជាម្ចាស់ច្បាស់ជាធ្វើខុសអ្វីមួយហើយបានជាខ្ញុំធ្លាក់ខ្លួនបែបនេះលោកអេលីផាសបានចោទរឿងអាក្រក់ដល់លោកយូបធ្វើឲ្យលោកយូបងើបឡើង តាមបីការពៀខ្លួនហើយការពៀខ្លួនរបស់លោកយ៉ូបគឺដាក់ព្រះជាម្ចាស់ថាទ្រង់គឺជាមួយអង្គដែលជាអ្នកខុសហើយលើនេះសូមឲ្យយើងបានស្ដាប់សាច់រឿងដែលលោកអេលីផាសបានផលិតនៅក្នុងរងចក្ខនីយ៍ដើមលោកយ៉ូបរឿងទាំងអំបានម៉ានដែលលោកអេលីផាសច្នៃប្រឌិតធ្វើឲ្យអ្នកផងទាំងពួងជល់ថាលោកយ៉ូបពិតជាជន់កំណាញ់ក្រៅតម្រាមែននៅក្នុងព្រះកម្ពីយ៉ូបចំពុក22ខ8ដល់ខ11មនុស្សខ្លាំងពូកែបានជាម្ចាស់លើផែនដី មនុស្សមានបណ្ដាស័កបានតាំងទីលំនៅនៅក្នុងស្រុកអ្នកបានបណ្ដិញស្រីថ្មីម៉ាយឲ្យទៅដោយដៃតូទីហើយបានបំផាក់ដៃនៃពួកកំប្រាហេតុនោះបានជាមានអន្តៈនៅពອດជុំវិញអ្នកហើយមានសក្តិស្ញែងខ្លាចភ្លៀមភ្លៀមមកបំពីអ្នកឬជាសក្តិងងឹតឲ្យអ្នកមើលមិនឃើញឬជាទឹកជន់ស្ាយមកគ្របលឺអ្នកវិញលោកអេលីផាបានគ្រប់រឿងអាក្រក់ទាំងបានម៉ានយកទៅទម្លាក់កំហុសទៅលើលោកយូប ហើយក៏បញ្ជូនរឿងនោះឲ្យចេញទៅខាងក្រៅយ៉ាងលឿនកំពុងដែលលោកបញ្ជូនរឿងប្រដិទ្ធពីលោកយូបទៅខាងក្រៅលោកក៏ប្រមាថដល់លោកយូបថាព្រះជាម្ចាស់កំពុងកាត់ត្រាទុករឿងរបស់គាត់នៅក្នុងព្រះកម្ពីយូបចំពុក22ខ12ឯព្រះតើទ្រង់មិនគុំនៅជាន់គួសនៅស្ថានសួគ៌ទេឬអីចូលមើលកាយដ៏គួសទាំងប្រមាណដែលជាគួសដល់ណាទៅលោកអេលីផាសចង់និយាយថាយូបឯងយល់ថាការដែលឯងធ្វើអាក្រក់ទាំងប្រមាណ ព្រះមិនបានឃើញឯងទេប៉ុន្តែព្រះជាម្ចាស់ពិតគឺឃើញឯងបើទោះបីឯងអាចពីអង្ភើអាក្រក់នោះបានឥឡូវសូមឯងដឹងថាឯងមិនអាចរួចខ្លួនដោយសារការដែលឯងប្រព្រឹត្តអំពើបាបយ៉ាងសម្ងាត់នោះទេពាក្យចោប្រកាសរបស់មិត្តភ័ក្តិទាំង3រូបតែរួមទាំងលោកអេលីផាថងគឺគេនៅតែគិតថាលោកយ៉ូបពិតជាបានប្រព្រឹត្តអំពើអង្ភើអាក្រក់ណាមួយហើយដោយលោកលក្ខអង្ភើអាក្រក់នោះមិនឲ្យអ្នកណាដឹងព្រះជាម្ចាស់ឃើញពីអង្ភើអាក្រក់របស់លោកយ៉ូបបានជាលោកយ៉ូបត្រូវទទួលទោស ដូចដែលជីវិតរបស់គាត់កំពុងតែជួបប្រទេសនេះលោកអេលីផាសពន្យល់ដល់លោកយូបថាជំងឺទាំងខ្លួនទាំងប្រាណដែលឯងកំពុងទទួលនេះគឺជាសេចក្តីជំនុំជំរះដែលមកអំពីព្រះជាម្ចាស់លោកអេលីផាសគិតថាព្រះជាម្ចាស់មិនបានដឹងការអាក្រក់ដែលលោកយូបបានប្រព្រឹត្តកាលពីគាត់ធ្វើជាសតិនោះទេនៅក្នុងព្រះកំពីយូបជំពូក22ខ13ដល់ខ14អ្នកពោលថាតើព្រះទ្រង់ជ្រាបអ្វីខ្លះតើទ្រង់អាចតូតទម្លុះសេចក្តីងងឹតមកជំនុំជំរះបានដែរឬ មានពពកយ៉ាងក្រាស់នៅហុំត្រង់ចំវិញມັນឲ្យឃើញឲ្យໄວឡើងហើយត្រង់ក៏យាងនៅតែលើផ្ទៃមេឃលោកអេលីផាសក៏ចង់មានប្រសាសន៍ថាយូបលោកមិនអាចមើលព្រះឃើញតែព្រះជាម្ចាស់អាចទូតមើលឃើញលោកព្រមទាំងដឹងការអាក្រក់ដែលលោកបានធ្វើផងនៅក្នុងព្រះកម្ពីយូបចំពុក22ខ15ដល់ខ17តើអ្នករក្សាទុកផ្លូវចាស់ដែលមិននូវអាក្រក់បានដើរឲ្យឬអី ជាពួកមនុស្សដែលត្រូវឆក់យកទៅមុនកំណត់តែទីពឹងគេបានហូរទៅបាត់ដោយជាទឹកជ្រោះគេបានទูลដល់ព្រះថាចូលថយចេញពីយើងទៅហើយថាតើព្រះដ៏មានគ្រប់ព្រះចេស្ដាទ្រង់អាចនឹងប្រោះដល់យើងយ៉ាងណាបានលោកអេលីផាសនិយាយដដដែលតាំងពីលោកចាប់តាមនិយាយពីដបូងមកលោកសម្អាងអ្វីៗទាំងអស់លើកបាត់ពីសោតតែគាត់ព្លាប់ភឹងគំឡងមកតែគាត់ប្រកាសថាខ្ញុំបានឃើញមនុស្សអាក្រក់ ទូទួលលទ្ធផលដូចលោកយូបឯងនេះអញ្ចឹងឥឡូវនេះលោកអេលីផាបាននំដំណែងល្អមកដល់លោកយូបប៉ុន្តែលោកយូបពិតជាមិនត្រូវការដំណែងល្អនោះទេបិតលោកមានដំណែងល្អរួចហើយឯដំណែងល្អនោះគឺលោកបានជឿដល់ព្រះអង្គម្ចាស់យេស៊ូវថាទ្រង់គឺជាព្រះអង្គសង្គ្រោះរបស់លោកនិងទ្រង់កំពុងតែមានព្រះជន្នរសនៅផងលោកបានមានប្រសាសន៍បញ្ជាក់នៅក្នុងព្រះគម្ពីរយូបចំពុក19ខ25ថាប៉ុន្តែឯខ្ញុំខ្ញុំដឹងថា អ្នកដែលលួខ្ញុំត្រង់មានព្រះជន្មរសនៅហើយដល់ចាន់ក្រោយត្រង់នឹងមកឈោនៅលើផែនដីនៅក្នុងព្រះគម្ពីរយូបចំព ুক 22ខ21ដូច្នេះជោអ្នកគ្រប់គ្រងត្រង់ឲ្យមានសេចក្តីមេត្រីនឹងត្រង់ចោះនោះនឹងបានចម្រើនប្រយោជន៍ដល់ខ្លួនសេចក្តីអំពាវនាវរបស់លោកអេលីផាសចំពុះលោកយូបគឺមានលក្ខណៈថ្លៃថ្លាណាស់ក៏ប៉ុន្តែគូឲ្យស្តាយពីព្រោះលោកយូបលែងត្រូវការពីអំពាវនាវនោះហើយ ដោយសារតែគាត់បានជឿដល់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទរួចតបថ្ងៃនេះសេចក្តីអំពាវនាវនេះគឺជាសេចក្តីអំពាវនាវដល់ពួកជំនុំដែលប្វាយបងគុំដល់ព្រះជាម្ចាស់នៅក្នុងចំណោមសមាជិកដែលគេរាប់ថាជាពួកជំនុំរបស់ព្រះអង្ម្ចាស់យេស៊ូវក៏មានមនុស្សមួយចំនួនដែលមិនទាន់បានទទួលសេចក្តីសង្គ្រោះដែរក៏ប៉ុន្តែគេទៅព្រះវិហារដែលមានមូលហេតុផ្សេងក្រៅពីការត្រូវការព្រះយេស៊ូវគ្រីស្ទមកធ្វើជាព្រះអង្គសង្គ្រោះសម្រាប់ជីវិតរបស់ពួកគេ បស្សនាជាអស់លោកអ្នកទៅព្រះវិហារតែមិនតន់បានទទួលជឿដល់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទនៅឡាយចូលអស់លោកអ្នកបែមកឲ្យបានត្រូវជាមួយនឹងព្រះអង្ចាស់ការនោះពិតជាមានប្រយោជន៍សម្រាប់អស់លោកអ្នកទាំងនៅក្នុងលោកនេះហើយនឹងជីវិតនៅបរលោកនេះផងពីអំពាវនាវនេះលោកអេលីផាសសូមឲ្យលោកយ៉ូបទទួលជឿដល់ព្រះអង្ម្ចាស់យេស៊ូវក៏ប៉ុន្តែសម្រាប់ជីវិតរបស់លោកយ៉ូបគឺគាត់បានជឿរួចទៅហើយចូលមានសេចក្តីមេត្រីនឹងទ្រង់ចាស់ នោះនឹងបានចម្រើនប្រយោជន៍ដល់ខ្លួនពីអំពីលនៀមនេះគឺជាសាសនាដែលមានប្រយោជន៍ខ្លាំងណាស់ចំពោះមនុស្សលោកទាំងអស់ពីព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលនៅក្នុងព្រះកម្ពីមាថាយចំពូក11ខ28អោះអ្នកដែលនឿយព្រួយហើយផ្ទុកធ្ងន់អើយចូលមកឯខ្ញុំខ្ញុំនឹងឲ្យអ្នករកគ្នាជុបសម្រាប់លោកអេលីផាសមានប្រសាសន៍ថាយើងអាចមានសេចក្តីមេត្រីនឹងព្រះជាម្ចាស់បានដោយសារទទូលព្រះអង្គម្ចាស់យេស៊ូគ្រីស្ទធ្វើជាព្រះសង្គ្រោះ ស <Sess> ព្វពលបញ្ជាក់បន្ទမ်းទៀតនៅក្នុងព្រះគម្ពីររ៉ូមជំពូក5ខ1ដូច្នេះដែលយើងរស់គ្នាបានរាប់ជាសិទ្ធិរដ្ឋដោយការជឿនោះឈ្មោះថាយើងបានមេត្រីនឹងព្រះដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះអង្ម្ចាស់នៃយើងរស់គ្នាហើយពាក្យដែលថានោះនឹងបានចម្រើនប្រយោជន៍ដល់ខ្លួនក្លៀននេះពិតជាត្រឹមត្រូវការដែលមានប្រយោជន៍មិនមែនសម្រាប់ព្រះជាម្ចាស់ទេគឺជាប្រយោជន៍សម្រាប់អស់អ្នកទាំងឡាយណាដែលទទួលជឿដល់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទវិញ ការជឿដល់ព្រះជាម្ចាស់ត្រង់ມັນទៅទូលបានប្រយោជន៍អីតាមរយៈការជឿរបស់យើងនោះទេក៏ប៉ុន្តែផ្ទុយទៅវិញគឺយើងដែលជាមនុស្សទេតាដែលត្រូវទៅទូលបានប្រយោជន៍ពីព្រះអង្គដោយសារការទូលដល់ព្រះអង្គវិញរីឯការប្រៀនប្រដៅដល់យើងទៀតសោតនោះក៏ជាប្រយោជន៍សម្រាប់ជីវិតរបស់យើងដែរនៅក្នុងព្រះគម្ពីរយ៉ូបជំពូក22ខ22ដល់ខ23ខ្ញុំសូមឲ្យអ្នកទៅទូលសិកដីបង្រៀនពីព្រះអអស់ត្រង់ ហើយប្រមូលទុកអស់ទាំងព្រះបន្ទូលនៃទ្រងនៅក្នុងចិត្តចោះបើអ្នកវល់ត្រឡប់មកឯព្រះដ៏មានគ្រប់ប្រជេសនាវិញនោះនឹងបានតាំងឡើងហើយគឺបើអ្នកកំចាត់សេចក្តីទុច្ចរិតឲ្យឆ្ងាយចេញពីទីលំនៅរបស់អ្នកទៅនោះនឹងបានតាំងឡើងហើយគឺបើអ្នកកំចាត់សេចក្តីទុច្ចរិតឲ្យឆ្ងាយចេញពីទីលំនៅរបស់អ្នកទៅមុតភៈទាំង3របស់លោកយ៉ូបមានទាំងលោកអេលីផាសផងចេះតែសង្ខុញលោកយ៉ូបថា So, Job as លោកពិតជាលក្ខអំពើអាក្រក់ណាស់មួយនៅក្នុងជីវិតរបស់លោកហើយអញ្ចឹងសូមយករឿងនឹងចេញមកទูลថ្លៃព្រះជាម្ចាស់តើអ្នកទាំង3អ្នកបានរອບលោក Job គឺហាក់ដូចជាគាត់នឹងជាមនុស្សដែលមិនស្គាល់ព្រះជាម្ចាស់តរតែសោះនៅក្នុងព្រះកម្ពី Job ជំពូក22ខ24ដល់ខ26ហើយបោះបាំងចោលទ្របពិសេសរបស់អ្នកទៅក្នុងធូលីដីព្រមទាំងមាសពីស្រុក Ophir ទៅក្នុងថ្មនៅបាតជ្រោះទឹកផង នឹងព្រះដ៏មានគ្រប់ប្រជេសដាទ្រង់នឹងបានជាទ្រពវិសេសនឹងជាប្រាក់មានសាច់សត្វដល់អ្នកហើយត្បិតយ៉ាងនោះអ្នកនឹងបានពេញចិត្តដោយសារព្រះដ៏មានគ្រប់ប្រជេសដាវិញក៏នឹងអាចងើបមុខមើលចំទៅឯទ្រង់ផងលោកអេលីផាសចាត់ទុកថាព្រះជាម្ចាស់គឺជាសត្រូវរបស់លោកយូបតាមពិតព្រះជាម្ចាស់ទ្រង់មិនមែនជាសត្រូវរបស់លោកយូបទេ sob ថ្ងៃនេះកិរិយាដែលលោកអេលីផាសសម្ដែងខាងលើក៏ដូចជាកិរិយា នៃអ្នកផ្សាយដំណឹងល្អមួយចំនួនដែរព្រះគិរិយាបរិស័ទដែលនាំដំណឹងល្អទៅច្រើនតាមនយោបាយថាព្រះជាម្ចាស់ជាសត្រូវរបស់មនុស្សមានបាបក៏ប៉ុន្តែអស់លោកអ្នកបងប្អូនហើយយើងត្រូវតែនិយាយឲ្យច្បាស់ប្រាប់មនុស្សមានបាបថាព្រះជាម្ចាស់មិនមែនជាសត្រូវរបស់មនុស្សមានបាបទេហើយព្រះអង្គក៏មិនមែនជាសត្រូវរបស់លោកកុយនេះដែរព្រះអង្គគឺជាព្រះដែលនាំនៅសន្តិភាពមេត្រីភាពដល់មនុស្សមានបាបនិងដល់លោកកុយទាំងមូលហើយយើងគ្រប់គ្នាមិនចាំបាច់ធ្វើអីបន្ថែមទៀត ដើម្បីឲ្យបានជាមេត្រីជាមួយនឹងព្រះជាម្ចាស់ទីពីព្រះអម្ចាស់យេស៊ូវបានបំពេញទូនេតិនោះរួចសម្រាប់យើងហើយនឹងលោកីយ៍ហើយព្រះអង្គបានផ្ដល់សេចក្តីជាមេត្រីដល់មនុស្សលោកដោយលាតព្រះហោះយ៉ាងទូលាយរបស់ព្រះអង្គចំពោះពិភពលោកដែលកំពុងតែបាត់បង់ថាចូលមកឯខ្ញុំប៉ុន្តែអ្នកត្រូវចូលមកតាមផ្លូវដែលខ្ញុំឲ្យអ្នកចូលតបិតខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិត มันមានអ្នកណាម្នាក់អាចចូលតឯប្រពုបៃដាបានបើមិនចូលតាមខ្ញុំនោះទេបើលោកអ្នកចូលតាមអង្គព្រះយេស៊ូវតាមផ្លូវដែលព្រះអង្គរៀបចំឲ្យនោះអស់លោកអ្នកពិតជាមានសេចក្តីក្លាហានចូលទៅចំពោះវត្តមានរបស់ព្រះជាម្ចាស់ជាពុតប្រកតព្រះជាម្ចាស់នឹងទទួលអស់លោកអ្នកព្រមទាំងប្រទៀនឲ្យអស់លោកអ្នកមានព្រះពរខាងប្រលឹងវិញ្ញាណជាបរិបូរផងលោកអេលីផាសមិនបាននិយាយអំពីព្រះជាម្ចាស់ឲ្យបានត្រឹមត្រូវតាមព្រះរាជទូនាទី នឹងព្រះក ُن ោបការៈរបស់ព្រះអង្គនោះទេលោកអេលីផាសនិយាយប្រាប់មនុស្សលោកថាព្រះជាម្ចាស់ជាខ្មាំងសត្រូវរបស់មនុស្សមានបាបការដែលនិយាយបែបនេះគឺมันបានជួយដល់លោកយូបក៏มันបានលើកទឹកចិត្តដល់លោកយូបសោះតែម្ដងឥឡូវនេះយើងឈានចូលដល់ជំពូកទី23នៃការព្រះកម្ពីយូបដែលបាវចនាមានចំណងជើងថាលោកយូបប្រគួតក្នុងទឹកទី7មកដល់ពេលនេះលោកយូបបានឆ្លើយចំនួន7ដងចំពោះគូប្រកួតរបស់លោក ន <an indo by wastIP> <esi> ៅក្នុងទឹកទី7នេះលោកបញ្ជាក់ថាលោកមានការចង់ស្វែងរកព្រះជាម្ចាស់ឲ្យអស់ពីចិត្តរបស់លោកបាទលោករកឃើញព្រះជាម្ចាស់លោកអាចនឹងយករឿងក្តីរបស់លោកទៅទូលសួរដល់ព្រះជាម្ចាស់អំពីមូលហេតុអីដែលលោកត្រូវទទួលរងទុក្ខលំបាកនេះលោកយូបចាប់ផ្ដើមមានគុណិតស្វែងរកព្រះជាម្ចាស់ព្រមទាំងដឹងថាការដែលព្រះជាម្ចាស់ឲ្យលោកឆ្លងកាត់នេះគឺជាការសាកល្បងនាំឲ្យលោកបានល្អទេនៅក្នុងព្រះកម្ពីយូបជំពូក23ខោ1ដល់ខោ2 នោះយូបក៏ឆ្លើយឡើងថានៅថ្ងៃនេះសេចក្តីអំអញរបស់ខ្ញុំទុកជាសេចក្តីបាស់បាវទៀតតែព្រះហោះដែលសង្កត់លើខ្ញុំនោះធ្ងន់ជាងអស់ទាំងដងងោខ្ញុំផងលោកយូបបានមានប្រសាសន៍ថាលោកទាំងបីឃើញស្ថានភាពរបស់ខ្ញុំហើយព្រមទាំងបានលើសេចក្តីដែលខ្ញុំមានចងល់ទាំងបានម្បានផងស្ថានភាពនៅក្នុងខ្លួនខ្ញុំអាក្រក់ជាងពាក្យដែលខ្ញុំអាចពពណ៌នាປັບដល់អស់ລູກទាំងអស់បានទៅទៀតផងនៅក្នុងព្រះគម្ពីរយូបជំពូក23ខ3 អោបើខ្ញុំបានដឹងជាប្រទេសឃើញទ្រង់នៅទីណាដើម្បីឲ្យខ្ញុំបានទៅដល់បាលាំងទ្រង់ទៅអេះលោកយូបមិនត្រូវការលឺសក្តិជំនុំជម្រះពីព្រះជាម្ចាស់ថែមទៀតទេពីព្រោះនៅក្នុងខណៈនេះលោកកំពុងតែទទូលសក្តិជំនុំជម្រះពីព្រះហើយលោកត្រូវការព្រះមួយអង្គដើម្បីនាំលោកទៅចំពោះព្រះវត្តមាននៃព្រះជាម្ចាស់ឲ្យស្គាល់ពីព្រះគុណដល់បរិបូររបស់ទ្រង់ នៅក្នុងព្រះគម្ពីរយ៉ូបចំព ুক 23ខ4នោះខ្ញុំនឹងបានរៀបរាប់ពីដំណើរខ្ញុំដោយลําดับទូលទៅចំពោះទ្រង់ហើយនឹងបំពេញមាត់ខ្ញុំដោយសេចក្តីចុចចាច់តបវិញលោកយ៉ូបចង់ទៅជួបព្រះជាម្ចាស់ដើម្បីទូលសួរដល់ប្រអងពិតុកลําបាក់ដែលលោកកំពុងតែឆ្លងកាត់នេះអស់លោកអ្នកបងប្អូនហើយនៅលោកនេះគ្មានមនុស្សណាម្នាក់ដែលអាចចូលទៅចំពោះព្រះជាម្ចាស់ដើម្បីការពារអំពើល្អរបស់ខ្លួនឯងបាននោះទេ យើងត្រូវចូលទៅចំពោះព្រះជាម្ចាស់ដោយទូលដល់ព្រះអង្គថាយើងខ្ញុំជាមនុស្សបានប្រព្រឹត្តអំពើបាបនៃចំពោះព្រះនេត្ររបស់ព្រះអង្គមនុស្សគ្រប់រូបសុទ្ធតែមានពិររទ្ធភាពនៅចំពោះព្រះវត្តមាននៃព្រះជាម្ចាស់ក្រៃមកទៀតនៅពេលដែលលោកយ៉ូបបានចូលទៅចំពោះវត្តមានរបស់ព្រះអង្គលោកបានសារភាពថាលោកបានប្រព្រឹត្តអំពើល្អនោះទេលោកបានផ្លាស់ប្តូរអិរិយាបថរបស់លោកទាំងស្រុងនៅក្នុងពេលនោះព្រះគម្ពីរយ៉ូបចំព ুক 23ខ5 ខ្ញុំនឹងបានស្គាល់ពីណាដែលត្រង់នឹងឆ្លាយមកខ្ញុំហើយយល់សិកដីដែលត្រង់ចង់មានបន្ទូលតបលោកយូបឆ្លងលះថាតើព្រះជាម្ចាស់នឹងមានបន្ទូលយ៉ាងណាមកកាន់លោកដែលលោកចង់ដឹងថាធ្វើដើម្បីឲ្យម្តេចដើម្បីឲ្យរົບព្រះអង្គឃើញអស់លោកអ្នកបងប្អូនអើយប័តគម្ពីរសម្ដែងថាមនុស្សណាមានចិត្តចង់ស្វែងរកព្រះអង្គម្ចាស់អស់អំពីចិត្តអ្នកនោះពិតជាបានឃើញត្រង់ជាមិនខានព្រះជាម្ចាស់ជ្រាបអស់ទាំងចិត្តមនុស្សហើយត្រង់យាងមកជួបនឹងបុគ្គលនោះឯង នៅក្នុងព្រះកម្ពីយូបចំពុក23ខ6ដល់ខ9តើត្រង់និងតាវ៉ានឹងខ្ញុំដោយនៅអំណាចត្រង់ដ៏ធំឬអីទេគឺត្រុំនិងប្រងស្ដាប់ខ្ញុំវិញជាពិតនៅទីនោះមនុស្សទៀងត្រង់និងព្រឹក្សានឹងត្រង់បានយ៉ាងនោះខ្ញុំនឹងបានរួចជាដរាបពីអំណាចចៅត្រមដែលជំនុំជម្រះខ្ញុំតែមើលខ្ញុំដើរទៅខាងមុខតែត្រង់មិនមែននៅទីនោះក៏ថយទៅក្រៅតែរកសម្គាល់ត្រង់មិនបាន ក៏ទៅខាងឆ្វេងក្នុងកាលដែលទ្រង់ប្រកបកិច្ចការតែខ្ញុំមើលទ្រង់មិនឃើញហើយទ្រង់ពួននៅខាងស្ដាំមិនឲ្យខ្ញុំឃើញឡើយមនុស្សលោកมันអាចស្វែងរកព្រះជាម្ចាស់ដោយរត់ពីលិចទៅកើតពីជើងទៅដបងពីលើទៅក្រោមនោះទេព្រះជាម្ចាស់ទ្រង់គង់នៅក្នុងចិត្តបង្កាយទ្រង់គង់នៅក្នុងចិត្តជាងដៃរបស់យើងដែលជាប់ក្នុងដងខ្លួនយើងទៅទៀតមិនតែប៉ុណ្ណោះព្រះជាម្ចាស់ទ្រង់គង់ចិត្តជាងដង្ហើមរបស់យើងដែលដកចင်းចូលផង ព <mí> ្រះអង្គទ្រង់គង់នៅចិត្តគៀកបង្កាយនឹងអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំលោកយូបមានប្រសាសថាលោកបានរត់ចុះរត់ឡើងដើម្បីប្រឹងស្វែងរົບព្រះអង្គមកចាក់ឲ្យឃើញព្រះគម្ពីរយូបចំពោះ23ខ10ប៉ុន្តែទ្រង់ស្គាល់ផ្លូវដាររបស់ខ្ញុំហើយការណាទ្រង់បានសាឡូខ្ញុំស្រាច់ហើយនោះខ្ញុំនឹងចេញមកដូចជាមាសឥឡូវនេះយើងឃើញពលឺក្លះរះចេញពីព្រលឹងរបស់លោកយូបហើយ លោកមានប្រសាសន៍ថាខ្ញុំទទូលការសាកល្បងលោកនេះគឺដើម្បីឲ្យខ្ញុំបានសេចក្តីរັດទេខ្ញុំមិនបានដឹងរឿងនេះពីមុនមកឥឡូវខ្ញុំដឹងហើយព្រះជាម្ចាស់កំពុងប្រការការសាកល្បងមកលើជីវិតរបស់ខ្ញុំដើម្បីឲ្យខ្ញុំបានល្អដោយជាមាសមិត្តសម្លាញ់តើលោកអ្នកមិនបានដឹងទេឬអីថានៅពេលដែលអស់លោកអ្នកជួបនឹងទុក្ខលំបាកសិលធររបស់អស់លោកអ្នកនឹងបានកើនឡើងជាងមុនទេឬអីន តើលោកអ្នកមិនបានទៅទស្សនាស្គាល់នូវកម្លាំងរបស់ព្រះជាម្ចាស់និងសេចក្តីកំសាន្តចិត្តរបស់ទ្រង់ចម្ពោះអរលោកអ្នកនៅពេលដែលជីវិតរបស់អរលោកអ្នកកំពុងតែឆ្លងកាត់នៅមហាភុជសង្គរាទេឬអីព្រះជាម្ចាស់មិនដែលសន្យាថាជីវិតរបស់យើងនឹងកិច្ចរួចពីខ្ចូលភុជនោះទេក៏ប៉ុន្តែទ្រង់សន្យាយ៉ាងច្បាស់លាស់ថាពេលជីវិតយើងជួបនឹងខ្ចូលភុជទ្រង់គឺជាទីអៀងមមួនរបស់យើងទ្រង់គឺជាយុត្តកាសម្រាប់នីវៀជីវិតរបស់យើង ដែលកំពុងឆ្លងទឹករលកយ៉ាងធំធំត្រង់គឺជាកំពង់ផែសម្រាប់នាវាជីវិតចូកចតនៅពេលដែលយើងជួបប្រទេសជាមួយនិងចរន្តទឹកហូយ៉ាងត្របាញ់ចំពោះខ្ញុំកំឡុងរបស់ព្រះជាម្ចាស់គឺគ្រប់គ្រាន់បរិបូរសម្រាប់ខ្ញុំហើយខ្ញុំមិនចង់បានអីក្រៅពីសេចក្តីសុខដែលព្រះជាម្ចាស់ប្រទានមកឲ្យខ្ញុំនៅពេលឆ្លងកាត់ទុក្ខលំបាកនោះឡើយព្រះគម្ពីរយ៉ូបជំពូក23ខ11ដល់ខ12ជើងខ្ញុំបានដើរជាប់តាមជំហានត្រង់ ខ្ញុំបានកាន់តាមផ្លូវត្រង់ឥតងាកបែរទៅខាងណាឡើយខ្ញុំមិនដែលកិច្ចថយចេញពីបង្គាប់នៃព្រះរម្យត្រង់ទេខ្ញុំបានខំប្រមូលទុកព្រះបន្ទូលនៃព្រះអអស់ត្រង់ជាជាជាងអាហារដែលខ្ញុំត្រូវការផងលោកយោគមានចំណង់ចង់ដឹងចង់ចេះព្រះបន្ទូលរបស់ព្រះជាម្ចាស់ថាឲ្យព្រះបន្ទូលរបស់ព្រះអង្គនៅរស់នៅប្រំទាំងបងកើតផលក្នុងជីវិតរបស់លោកមេរៀននេះគឺសម្រាប់យើងទាំងអស់គ្នា ព្រះជាម្ចាស់បង្រៀនយើងថាការស្គាល់ដល់ព្រះបន្ទូលរបស់ព្រះអង្គនិងការចេះបកស្រាយព្រះបន្ទូលរបស់ទ្រង់ឱ្យបានត្រឹមត្រូវมันជួយដល់យើងក្នុងការหลุดលោះនៃជំនឿរបស់យើងលើព្រះជាម្ចាស់ខ្លាំងពេកនោះទេការគ្រាន់តែសិក្សាព្រះបន្ទូលឱ្យចេះក៏มันអាចជួយដល់ជីវិតរបស់យើងខ្លាំងដែរគឺយើងត្រូវយកព្រះបន្ទូលដែលយើងចេះមកអានវត្តបងកើតជាបទពិសោធន៍ក្នុងការស្តាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នោះទៅមានប្រយោជន៍សម្រាប់យើងព្រះជាម្ចាស់ណោមសិកដៃពិតនៃព្រះបន្ទូលរបស់ព្រះអង្គ មកដល់ជីវិតយើងដោយបတ်ពិសោធន៍ឯបတ်ពិសោធន៍នោះទៀតសោតមិនមែនជាបတ်ពិសោធន៍ដែលសុទ្ធតែជាការល្អទេគឺជាបတ်ពិសោធន៍ដែលយើងដើរឆ្លងជ្រោះនៃសក្តិសលនោះក៏រាប់ថាជាបတ်ពិសោធន៍ល្អសម្រាប់យើងដែរសក្តិសក្តិផ្សេងផ្សេងទៀតដែលសេះសល់នៅក្នុងចម្ពោះ23គឺសុទ្ធតែសំដែងអំពីទឹកចិត្តរបស់លោកយូបដែលចង់ស្វែងរកព្រះជាម្ចាស់ចម្លាយរបស់លោកគឺមានកត្រាទុកនៅក្នុងចម្ពោះ24ជាបន្តទៅទៀតបានអស់លោកអ្នក យើងសូមស្លេះការសិក្សាកាន់ព្រះកម្ពីយុបត្រឹមតែប៉ុនេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់បានប្រទានពរដល់ធម្មម្ដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នា ទីសក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True The Bible Network ចាប់ខ្សែតាមរយៈលេខ UCSFM 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍តាមពេលនិងម៉ោងដូចដែលបើសិនជាព្រឹត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទំនាក់ទំនងមកយើងខ្ញុំតាមលេខ089 995540និង069 995540 លោកអ្នកក៏អាចទាញយកតាមក ਿਹ ហតំពួរឬ mobile app familyfm.org ស <laughs> ូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹង ក៏ដូចជាលើកទឹកចិត្តដល់ប្រិមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាแชร์និងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិមិត្តនិងអ្នកឯកបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ